អ្នករួមវិស័យទាំងអស់តែងតែបាក់ទឹកចិត្តហើយដូចមាន quote មួយខ្ញុំធ្លាប់អានគេថា to be an artist you need to be depressed អ្នករួមវិស័យទាំងអស់តែងតែបាក់ទឹកចិត្តហើយដូចមាន quote មួយខ្ញុំធ្លាប់អានគេថា to be an artist you need to be depressed បន្តែថាអាការ depression ហ្នឹងគឺ artist មួយតែងតែយកវាមកចម្រាញ់ជាកម្លាំងចិត្តទៅវិញអាហ្នឹងហើយនៅពេលដែលយើងឈ្នះ fear ខ្លួនឯងឈ្នះភាពភ័យខ្លាចរបស់យើងការបាក់ទឹកចិត្តហ្នឹងវាដូចជាការភាពភ័យខ្លាចអីមួយដែលអត់ដឹងថាខ្លាចកន្លែងណាហើយចំកន្លែងណាហើយចំខ្ញុំឧទាហរណ៍ថាខ្ញុំធ្លាប់មានរឿងមួយបាទគេថាបាទជាតគ្នាក៏ដឹងដែរបាទគេថាខ្ញុំផោបតអភិជនហើយមានអ្នកដែលគាត់ចូលមករិះគន់អ្នកដែលបាទគេថាគាត់អត់ពេញចិត្តអញ្ចឹងហើយខ្ញុំចាំសភាសិទ្ធិរបស់ប៉ាខ្ញុំមួយគាត់ថាយើងធ្វើរឿងអីក៏ដោយបើសិនជាមានអ្នកអត់ចូលចិត្តលើសពី5អីបានន័យថាអូខេយើងត្រូវ checking ខ្លួនឯងថាយើងបានធ្វើអីគេខុសអត់ពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំជឿជាក់ថាខ្ញុំបាន learning រៀនសូត្រពីខ្លួនឯងរៀនសូត្រពី mental health របស់ខ្លួនឯងហើយតែងតែសួរខ្លួនឯងថាអីគេគឺជាចំណុចដែលល្អប្រសើរនៅក្នុងជីវិតរបស់យើងដែលយើងត្រូវតែប្រកាន់ភ្ជាប់ហើយរស់នៅហើយអីដែលខ្ញុំហកឃើញហ្នឹងគឺភាពពិតប្រកបភាពស្មោះត្រង់សច្ចធម៌សច្ចភាពមិត្តភាពអញ្ចឹងនៅពេលដែលយើងដឹងយល់ពីរឿងអស់ហ្នឹងហើយគឺយើងការរស់នៅរបស់យើងរងហើយក៏វាអត់មានមន្ទិលសង្ស័យអីច្រើនដែរ